សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីសភាពាណិជ្ជកម្មសហរដ្ឋអាមេរិកកម្ពុជាកាលពីថ្ងៃទី17កញ្ញាបានសរសេរលិខិតមួយច្បាប់ដែលកាន់ប្រធានអនុគណៈកម្មការអាស៊ីបូព៌ាប៉ាស៊ីហ្វិកនិងគោលនយោបាយសន្តិសុខព័ត៌មានវិទ្យានៃគណៈកម្មការទំនាក់ទំនងអន្តរជាតិរបស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកឲ្យធ្វើការពិចារណាដោយប្រយ័ត្នប្រយែងមុននឹងឈានទៅរកការអនុម័តច្បាប់ស្តីពីប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ឬ HR 5754ដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែនសភាពាណិជ្ជកម្មសហរដ្ឋអាមេរិកកម្ពុជាលើកឡើងថាបាទទោះជាខ្លួនយល់ស្របថាសហរដ្ឋអាមេរិកមិនគួរសម្រុះសម្រួលគុណតម្លៃអំពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សរបស់ខ្លួនក៏ដោយក៏ប៉ុន្តែសហរដ្ឋអាមេរិកត្រូវតែមានភាពប្រយ័ត្នប្រយែងដើម្បីធានាថាចំណាត់ការរយៈពេលខ្លីនេះនឹងមិនធ្វើឲ្យខូចខាតដល់សមត្ថភាពរយៈពេលយូរអង្វែងរបស់សហរដ្ឋអាមេរិកក្នុងការមានឥទ្ធិពលប្រកបដោយភាពវិជ្ជមានលើវិស័យនានានៅក្នុងប្រទេសកម្ពុជាលិខិតដដែលរបស់សភាពាណិជ្ជកម្មសហរដ្ឋអាមេរិកកម្ពុជាក៏បានលើកឡើងផងដែរពីការបារម្ភដែលថាមានការកើនឡើងគួរឲ្យកត់សម្គាល់នៅវិនិយោគពីសំណាក់ប្រទេសចិនដែលខ្លាចជាវិនិយោគធំជាងគេក្នុងប្រទេសកម្ពុជានាពេលសប្តាហ៍នេះលោកនាងអ្នកស្ដាប់ជាទីមេត្រីប្រធានាធិបតីសហរដ្ឋអាមេរិករំលឹករបបលោកហ៊ុនសែនថាសហរដ្ឋអាមេរិកចង់ឃើញការដឹកនាំបែបប្រជាធិបតេយ្យនៅកម្ពុជាជាងបច្ចុប្បន្នសហរដ្ឋអាមេរិកក៏បានបញ្ជាក់ថារបបលោកហ៊ុនសែននៅមានបញ្ហាច្រើនណាស់ដែលត្រូវដោះស្រាយលោកមូនារ៉េតរាយការណ៍ព័ត៌មាននេះប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ ត្រាំបញ្ជាក់ប្រាប់ភាគីកម្ពុជាថាសហរដ្ឋអាមេរិករីករាយនឹងធ្វើការជាមួយកម្ពុជាដើម្បីដោះស្រាយបញ្ហាយ៉ាងច្រើនអត់កណនីដែលកម្ពុជាកំពុងតែប្រឈមលោក Donald Trump ក៏បានក្រើនរំលឹកកម្ពុជាថាសហរដ្ឋអាមេរិកចង់ឃើញកម្ពុជាមានរបៀបដឹកនាំប្រកបដោយការទទួលខុសត្រូវនិងមានលក្ខណៈប្រជាធិបតេយ្យជាងសព្វថ្ងៃនេះសាររបស់ប្រធានាធិបតីសហរដ្ឋអាមេរិកនេះធ្វើឡើងនៅក្នុងពិធីជួបនឹងជួនសាតាំងស្ដីពីការតែងតាំងឯកអគ្គរដ្ឋទូតកម្ពុជាថ្មីប្រចាំសហរដ្ឋអាមេរិកកាលពីថ្ងៃទី17ខែកញ្ញានេះបើយោងតាមការអះអាងនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកលោកជុំសុនទ្រីអគ្គរដ្ឋទូតកម្ពុជាថ្មីនិងជាអតីតអ្នកនាំពាក្យក្រសួងការបរទេសបានជួបលោក Donald Trump ក្រោយត្រូវបានព្រះមហាក្សត្រតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់កម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកដែលត្រូវបំពេញការងារនៅស្ថានទូតកម្ពុជានៅរដ្ឋធានី Washington លោកត្រូវជំនួសឯកអគ្គរដ្ឋទូតកម្ពុជាដែលបញ្ចប់អាណត្តិគឺលោកជុំប៊ុនរ៉ងបើតាមខ្លឹមសារនៃសេចក្តីប្រកាសព័ត៌មានដដែលលោក Donald Trump ស្វាគមន៍វត្តមានរបស់លោកជុំសុនទ្រីដោយចាត់ទុកថានេះគឺជាសុឆន្ទៈរបស់កម្ពុជាក្នុងការចង់ពង្រឹងនិងពង្រីកចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដើម្បីផលប្រយោជន៍នៃប្រជាពលរដ្ឋខ្មែរនិងសហរដ្ឋអាមេរិកប្រធានាធិបតីសហរដ្ឋអាមេរិកក៏បានកត់សម្គាល់ការរីកលូតលាស់ផ្នែកសេដ្ឋកិច្ចកម្ពុជាក្នុងរយៈពេលជាង25ឆ្នាំចុងក្រោយនេះគឺតាំងតពីក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលសហរដ្ឋអាមេរិកបានចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងវិស័យនេះទោះជាយ៉ាងនេះក្តីលោក Donald Trump សង្កត់ធ្ងន់ថាប្រទេសកម្ពុជាមានសក្តានុពលនិងឱកាសសម្រាប់ពេលអនាគតដែលគួរអភិវឌ្ឍច្រើនជាងនេះឆ្ងាយណាស់ដំណាក់ដំណងរវាងរបបលោកហ៊ុនសែននិងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានធ្លាក់ចុះទាបខ្លាំងនៅក្នុងរយៈពេលជិត2ឆ្នាំចុងក្រោយនេះក្រោយសហរដ្ឋអាមេរិកសម្ដែងការមិនពេញចិត្តនិងថ្កោលទោសយ៉ាងខ្លាំងទៅនឹងការធ្វើទុកបុកម្នេញពីសំណាក់របបលោកហ៊ុនសែនទៅលើសម្លេងប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក្រោយការចាប់ខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិលោកកម្មសខារំលាយគណៈបក្សប្រឆាំងបណ្ដេញអង្គការសង្គមស៊ីវិលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើម
ក្រោយការបោះឆ្នោតដែលបកប្រឆាំងត្រូវបានរបបលោកហ៊ុនសែនផាត់ចោលសហរដ្ឋអាមេរិកបានប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនិងព្រមមានដាក់ទណ្ឌកម្មបន្ថែមមុនបោះឆ្នោតអាមេរិកបានដាក់ទណ្ឌកម្មរបបនេះដោយកាត់ផ្តាច់ជំនួយទាំងស្រុងដែលធ្លាប់ផ្តល់ឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោះចូបនិងជំនួយដទៃផ្សេងទៀតលើកលែងតែជំនួយមនុស្សធម៌ថ្មីថ្មីនេះទៀតសោតរដ្ឋបាលលោក Donald Trump ក៏បានដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងមេកងអង្គរក្សរបស់លោកហ៊ុនសែនដោយបិទទិដ្ឋាការនិងបង្កកទ្រព្យសម្បត្តិផងមិនតែប៉ុណ្ណោះសភាសហរដ្ឋអាមេរិកក៏បានអនុម័តច្បាប់ស្តីពីប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ដើម្បីដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែនដែលចូលដៃនៅក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរសមាជិកសភាអាមេរិកក៏បានស្នើឈ្មោះមនុស្សសំខាន់ៗចំនួន17រូបដើម្បីដាក់ទណ្ឌកម្មដែលក្នុងនោះមានលោកហ៊ុនសែននិងកូនកូននិងកូនប្រសាររបស់លោកហ៊ុនសែនផងដែរអ្នកវិភាគលើកឡើងថាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកពិបាកនឹងវិលត្រឡប់ទៅរកភាពល្អវិញណាស់ប្រសិនបើរបបលោកហ៊ុនសែនមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទៅតាមការចង់បានរបស់ប្រជាពលរដ្ឋខ្មែរដែលនិយមប្រជាធិបតេយ្យនិងសហគមន៍អន្តរជាតិនោះទេខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington លោកនាងអ្នកស្ដាប់ជាទីមេត្រីតំណាងអាយកាអមសាលាដំបងខេត្តកោះកុងបានកោះហៅអ្នកភូមិព្រែកស្មាច់ម្នាក់ជាដើមបណ្ដឹងឲ្យចូលឆ្លើយបំភ្លឺលើបណ្ដឹងរបស់ខ្លួនករណីអ្នកភូមិរូបនេះបានដាក់ពាក្យបណ្ដឹងក្រុមហ៊ុនចិនឈ្មោះ Union Development ថាបានរំលោភយកដីរបស់គាត់ជាច្រើនហិកតាដើមបណ្ដឹងប្រាប់ថាព្រះរាជអាជ្ញារងបានសួរនាំពីដើមហេតុនៃការបណ្ដឹងនិងពិនិត្យមើលឯកសារពាក់ព័ន្ធប៉ុន្តែមិនទាន់បញ្ជាក់ថានឹងបញ្ជូនសំណុំរឿងទៅផ្នែកតុលាការនៅពេលណានោះទេសង្គមស៊ីវិលចង់ឃើញការបើកសវនកម្មឲ្យបានលឿនព្រោះអ្នកភូមិប្រិចស្មាច់ជាច្រើនសត្វទៅជួបករណីក្រុមហ៊ុនចិនរំលោភយកដីនិងឈូសឆាយផ្ទះសម្បែងពិតមែនលោកសនចែងរដ្ឋាសូមជួនសេចក្តីរាយការណ៍ព័ត៌មាននេះអ្នកស្រីលីជូដែលបានប្តឹងក្រុមហ៊ុន Union Development Group ប្រាប់អាស៊ីសេរីនៅក្រោយពេលជាងពីបន្ទប់តំណាងអัยការថាមិនទាន់មានការសម្រេចបែបណានៅឡើយទេដោយព្រះរាជអាជ្ញារងគ្រាន់តែកោះហៅអ្នកស្រីទៅសាកសួរពីដើមហេតុនិងបង្ហាញឯកសារពាក់ព័ន្ធការកាន់កាប់ដីធ្លីគេថាទៅគួរឲ្យយើងសំភារស្រាប់ទេអញ្ចឹងមកគេទៅគួរពីព្រោះតែដើមហេតុមកមិនទេអញ្ចឹងណាយើងនៅតែឆ្នាំប្រមាណអីប្រមាណមានឯកសារប្រមាណអីប្រមាណគេទៅឲ្យគេមើលអញ្ចឹងទៅយើងស្រាប់ទេតាហ្នឹងទៅគេថាចាំមើលគេនេះតាមគេហាម្ដងទៀតតែយើងចាំគេជូនដំណឹងមកតែយើងដីដែលប៉ះគុំវិញឈូសឆាយហ្នឹងវាជិត5 5 4 4ហាត់ជាងក្បែរបាទគេនៅតែឆ្នាំ8ឆ្នាំនៅតែក្នុងនៅមានខ្មែរក៏ហោដឹងមុនថ្ងៃថ្ងៃខែ4ណាមុនបោះឆ្នោតតែសន្តែពួកមិញគេប្រាប់ដែរថាជាប់បោះឆ្នោតតែយ៉ាងថាជាប់បោះឆ្នោតបានយូរទេគេថាអញ្ចឹងដែរអ្នកស្រីលីជូអះអាងថាការដាក់ពាក្យប្តឹងក្រុមហ៊ុនចិនឈ្មោះ Union Development Group កាលពីថ្ងៃទី6ខែមេសាគឺជិត10ឆ្នាំក្រោយក្រុមហ៊ុនចិនមួយនេះបានឈូសឆាយអ្នកស្រីឲ្យដឹងទៀតថាជិត10ឆ្នាំមុននេះអ្នកស្រីនិងអ្នកភូមិបាននាំគ្នាដាក់ពាក្យបណ្ដឹងសុំកិច្ចអន្តរាគមន៍ពីស្ថាប័នរដ្ឋជាច្រើនមានទាំងប្រសិទ្ធិរដ្ឋសភាក្រសួងបរិស្ថានក្រសួងដែនដីនិងសាលាខេត្តកោះកុងជាដើមប៉ុន្តែមិនមានដំណោះស្រាយទេគណៈដែនដីមានចំនួននៅភូមិប្រៃស្មាច់ស្ទើរទាំងអស់សុទ្ធតែរងការឈូសឆាយនិងត្រូវបានហាមដោយតំណាងក្រុមហ៊ុនចិន Union Development Group គំរាមកំហែងអ្នកភូមិមិនឲ្យហ៊ានចូលទៅទីតាំងលំនៅឬអើតមើលដីរបស់ខ្លួននោះទេនៅថ្ងៃទី6ខែកញ្ញាតំណាងអัยការអមស្រានដំបងខេត្តកកុងគឺលោកព្រះរាជអាជ្ញារងអ៊ុនសវណ្ណធីនីបានជាការកោះហៅអ្នកស្រីលីជូឲ្យចូលឆ្លើយបំភ្លឺអំពីដំណើររឿងលពាបណ្ដឹងដែលបានប្តឹងក្រុមហ៊ុនចិន Union Development Group ថាបានធ្វើឲ្យខូចខាតដោយចេតនាប្រព្រឹត្តទៅនៅភូមិប្រៃស្មាច់ឃុំកោះស្ដាច់ស្រុករិសាគរខេត្តកកុង
្រុមហ៊ុនចិនឈ្មោះ Union Development Group តែងរងការចាប់ប្រកាន់ពីអ្នកភូមិឃុំកោះស្ដេចនិងឃុំព្រែកស្ដេចនៅស្រុកគ្រីសាកូថាបានដឹកនាំកម្លាំងឯកជននិងកងកម្លាំងរបស់រដ្ឋចុះរុករើកំទេចផលដំណាំដុតផ្ទះអ្នកភូមិនិងបានឈូសឆាយដីប្រជាពលរដ្ឋក្រោមហេតុផលទទួលបានសិទ្ធិអភិវឌ្ឍពិសេសពីរបបក្រុងភ្នំពេញតែមិនទាន់ផ្ដល់សំណងសមរម្យដល់ភាគីពលរដ្ឋកាលពីថ្ងៃទី6ខែមករាក្រុមហ៊ុនចិន Union Development Group បានដឹកនាំកម្លាំងកងរាវរហ័កខេតនិងកម្លាំងសន្តិសុខរបស់ក្រុមហ៊ុនប្រមាណ60នាក់ចូលរុះរើនៅដុតផ្ទះរបស់ប្រជាពលរដ្ឋចំនួន9គ្រួសារនៅចំណុចថ្មពៀនស្ថិតក្នុងឃុំព្រែកស្ដេចស្រុកគិរីសាគូខេត្តកោះកុងកម្លាំងអាជ្ញាធរនិងសន្តិសុខក្រុមហ៊ុនក៏បានពង្រីកគ្នាដាក់ការបំផ្លាញផលដំណាំរបស់ប្រជាពលរដ្ឋជាច្រើនគ្រួសារថែមទៀតដែលក្រុមហ៊ុនចាត់ថាប្រជាពលរដ្ឋទាំងនេះបានដាំដំណាំប៉ះពាល់លើដីរបស់ក្រុមហ៊ុនដំណាំដែលកាប់បំផ្លាញទាំងនោះរួមមានដំឡូងមីស្វាយចន្ទីចេកខ្នុរម្នាស់និងដាំទុរេនជាដើមអាស៊ីសេរីមិនតរឲ្យរូបភពសមការបំភ្លឺលើសំណុំរឿងអ្នកភូមិប្រែស្មាច់ប្តឹងក្រុមហ៊ុនចិន Union Development Group ពីខាភិគីតំណាងអัยការអមសាលាដំបងខេត្តកកុងបានទេនៅថ្ងៃទី19ខែកញ្ញាអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តកកុងលោកមានព្រំមនីសង្កេតឃើញថាសំណុំរឿងដែលប្តឹងដល់ប្រជាប្រក្រតីក្រភិជាច្រើនតែត្រូវបានអូបន្លាយឬមិនត្រូវបានចាត់ការឲ្យលឿនដោយពីបណ្ដឹងរបស់ក្រុមហ៊ុននោះទេសង្គមស្វើរំនេះស្នើស្ថាប័នអយ្យការនិងស្ថាប័នតុលាការខេត្តកកុងពន្យារនីតិវិធីនិងចាត់ការលើពីបណ្ដឹងរបស់អ្នកភូមិដែលមានចំនួនដីធ្លីឲ្យបានលឿនបំផុតព្រោះអ្នកភូមិមករងគ្រោះប្រហែល10ឆ្នាំមកហើយយើងចង់ឲ្យតុលាការជាពិសេសគរេអញ្ញាការបើកការស៊ើបអង្កេតនឹងពន្យារនីតិវិធីឲ្យលឿនកន្លងមករឿងអ្នករងរឿងដែលអ្នករងគ្រោះទឹកប្រកបនឹងគឺតុលាការរងការចោទប្រកាន់និយាយឃើញស្រាប់ទៅអ្នកគ្នាមិនចេះតែថាមិនចេះតែនិយាយទេគឺជាតិយ៉ាងហ្មងឲ្យតែរឿងអ្នកក្រប្តឹងហើយឲ្យតែរឿងដែលអ្នករងគ្រោះចោះក្រុមហ៊ុនប្តឹងនឹងក៏លឿនអនុវត្តនីតិវិធីលឿនម្លេះនឹងលោកតុលាការហើយចុះប្រប៉ះគ្រូសាតុលាការវិញតែតុលាការចេះឈឺចាប់ទេដែលគេធ្វើឲ្យខូចខាតហើយរងអយុត្តិធម៌នោះបានបណ្ដឹងអ្នកស្រីលីជូសង្ឃឹមថាតំណាងអัยការនឹងបញ្ជូនសំណុំរឿងនេះទៅផ្នែកតុលាការបានលឿននិងបានសវនកម្មយ៉ាងឆាប់បំផុតខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅខេត្តព្រះសីហនុឯណោះវិញមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅក្នុងខេត្តព្រះសីហនុបានឲ្យដឹងថាតម្លៃសេវាស្នាក់នៅនិងចំណីអាហារគឺមានតម្លៃខ្ពស់ពួកគេអះអាងថាតម្លៃសេវាម្ហូបអាហារនិងសេវាស្នាក់នៅដែលមានតម្លៃខ្ពស់នេះគឺចាប់តាំងពីខែទេសចរមួយនេះមានវត្តមានអ្នកវិនិយោគទុនជនជាតិចិនបានចូលមកធ្វើអាជីវកម្មយ៉ាងសន្ធឹកសន្ធាប់ក្នុងរយៈពេល2ឆ្នាំកន្លងមកនេះលោកតាំងសារដារាយការណ៍ព័ត៌មាននេះអ្នកខ្លំមើលការអភិវឌ្ឍសង្គមនិងពលរដ្ឋរស់នៅក្រុងព្រះសីហនុបាននាំគ្នាត្អូញត្អែថាតម្លៃសេវាម្ហូបអាហារនិងតម្លៃសេវាផ្ទះសំណាក់ឬសន្តាគារជាដើមមានតម្លៃកាន់តែខ្ពស់បើប្រៀបធៀបកាលពីប៉ុន្មានឆ្នាំមុនអ្នកស្រីជាបសុធារីអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តប្រសែនុយល់ឃើញថាការកើនឡើងនៃតម្លៃសេវាម្ហូបអាហារនិងសេវាស្នាក់នៅក្នុងខេត្តនេះកើនឡើងក្រោយពេលមានវត្តមានអ្នកវិនិយោគទុនចិនកាន់តែច្រើនទៅច្រើនទៅភ្ញៀវទេសចរក៏ដូចជាអតិថិជនមួយចំនួនដែលគាត់ធ្លាប់មកខាងផ្សេងនោះហ្នឹងគឺគាត់អត់មកអានេះយើងនិយាយទៅលើអាការតម្លៃនៃទីតាំងវាផ្លាស់ប្ដូរវាមិនមែនធម្មតាចាយតាពីបញ្ហាសន្តិសុខណាប់ធ្នាប់ផ្លូវទឹកភ្លើងអីវាពិបាករាមអីទេអាហ្នឹងអាការជួលអាគារតម្លើងថ្លៃហើយនឹងម្ហូបអាហារនៅក្នុងភោជនីយដ្ឋានទាំងអស់ហ្នឹងវាត្រូវឡើងថ្លៃទាំងព្រមគ្នាដែរអានេះវាបណ្ដាលមកពីការជួលឬក៏ការស្នាក់នៅតម្លៃនៃការជួលឬក៏តម្លៃនៃអាគារហ្នឹងគឺវាថ្លៃលើសពីមុនដល់អញ្ចឹងទៅគាត់ត្រូវលក់សេវាផងគាត់ហ្នឹងបន្តទៅឲ្យអតិថិជនអ្នកប្រើប្រាស់ហ្នឹងក្នុងតម្លៃខ្ពស់ដូចគ្នាបើមិនអញ្ចឹងគាត់មិនមានលទ្ធភាពអង្គឈ្មោះទេហើយគេ
ស្រដៀងគ្នានេះដែរលោកស្រីវ៉ាន់លីអ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តប្រសែនុក៏បានត្អូញត្អែរដែរថាសេវាម្ហូបអាហារនិងសេវាស្នាក់នៅបច្ចុប្បន្នមានតម្លៃខ្ពស់ទ្វេដងបើប្រៀបធៀបទៅនឹងការពីពេលជនជាតិចិនមិនទាន់ចូលមករកស៊ីក្នុងខេត្តនេះបច្ចុប្បន្ននេះពាក់ព័ន្ធនឹងតម្លៃម្ហូបអាហារក៏ដូចជាផ្ទះជួលដីក៏ដូចជាការស្នាក់នៅរបស់បងប្អូនជាប្រជាពលរដ្ឋខ្មែរហ្នឹងគឺថាជួបបញ្ហាលំបាកខ្លាំងនៅលើទៅលើប្រជាពលរដ្ឋដែលគាត់ក្រីក្រមិនមានមុខរបរអីប្រកបធំដុំដូចគេបាទហើយនិយាយថាមូលហេតុដែលធ្វើឲ្យប៉ះពាល់ដល់ពួកគាត់ហ្នឹងដោយសារតែកំណើនប្រជាពលរដ្ឋចិនលំហូរចូលកាន់តែច្រើនតែធ្វើឲ្យការស្នាក់នៅក៏ដូចជាការហូបចុកហ្នឹងធ្វើឲ្យកាន់តែកើនឡើងដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ជួបការលំបាកទៅលើដែលតែជាពួកគាត់អាជីវកម្មករឬគាត់ធ្វើការនៅតាមភោជនីយដ្ឋានហាងតូចៗតាមក្លឹបកំសាន្តឯមួយចំនួនបាទចំណែកអាជីវករនិងពលរដ្ឋរស់នៅក្នុងខេត្តព្រះសីហនុបានទទួលស្គាល់ថាទីតាំងលក់ម្ហូបអាហារផ្ទះសំណាក់និងសន្តាគារភ្នាក់ច្រើនត្រូវបានជន់ចិត្តចិនជួលពីពលរដ្ឋខ្មែរក្នុងតម្លៃខ្ពស់ហើយបានអភិវឌ្ឍទៅជាសន្តាគារកាស៊ីណូនិងក្លឹបកំសាន្តរាត្រីចំនួនវិញដែលជាហេតុធ្វើឲ្យខេត្តមួយនេះខ្វះបន្ទប់សម្រាប់ជួលឲ្យពលរដ្ឋស្នាក់នៅនិងមានតម្លៃខ្ពស់ជាដើមបច្ចុប្បន្ននេះនៅក្នុងទីក្រុងយើងគឺទាំងណាអូតាលអីគឺមិនមានគ្រប់គ្រាន់ដើម្បីឲ្យជាបរិបទមកការស្នាក់លេងឬស្នាក់កំសាន្តនៅទីក្រុងស៊ីនុដូចមុនទៀតបងគឺដោយជនជាតិចិនគាត់មកនៅក្រុងកំពង់សោមច្រើនពេកចឹងទៅពួកគាត់មិនអាចមកកំសាន្តលេងគ្រប់គ្រាន់ដូចមុនបាទភាគច្រើនគឺជាបរិបទនៅក្រុងស៊ីនុគាត់ចង់បានថៅកាពីជនជាតិចិនគឺគាត់ជួយឲ្យគិនអស់តែម្ដងអ្នកខ្លះក៏ជួយអ្នកខ្លះក៏លក់បាទសម្រាប់អាជីវករចិនក៏ដូចជាអ្នកវិនិយោគចិនមកយ៉ាងក្នុងភពនេះគឺគាត់កលុកទីផ្សារតែម្ដងបាទកលុកទីផ្សារធ្វើឲ្យផ្ទះសំបែងនឹងជួលឡើងរហូតដល់8,000-10,000ជាងអញ្ចឹងទៅតាមកន្លែងទូចកន្លែងធំបាទគឺទូចបំផុតឯក្នុងក្រុងបាទ$3,000នឹងសម្រាប់ទូចអានឹងទូចសាជមកផ្ទះគេផងបាទសម្រាប់អាជីវករខ្មែរយើងពីមុនលក់កាទៀវមួយចានឬមួយក៏បបរមួយចានតែ5,000-6,000ហ្នឹងបងប្អូនយើងថាថ្លៃហើយបាទតែឥឡូវអត់ទេចាប់ពី10,000-12,000ឡើងទៅបាទកន្លែងខ្លះឡើងដល់15,000ផងបាទតែតន្តនឹងសេវាម្ហូបអាហារនិងសេវាស្នាក់នៅនេះដែររដ្ឋបាលខេត្តព្រះសីហនុបានទទួលស្គាល់ថាតម្លៃម្ហូបអាហារនិងសេវាស្នាក់នៅនៅមូលដ្ឋាននេះពិតជាមានតម្លៃខ្ពស់ពិតប្រាកដមែនបើប្រៀបធៀបទៅនឹងកាលពីប្រមាណឆ្នាំមុនគឺមុនពេលមានវត្តមានអ្នករកស៊ីជនជាតិចិនបានហូរចូលមកក្នុងខេត្តនេះប៉ុន្តែអភិបាលខេត្តព្រះសីហនុលោកយុនមីនបានប្រាប់សារព័ត៌មានក្នុងស្រុកថាវត្តមានរបស់អ្នករកស៊ីជនជាតិចិនក្នុងខេត្តព្រះសីហនុក្នុងរយៈពេលចុងក្រោយនេះបានជំរុញឲ្យសេដ្ឋកិច្ចខេត្តព្រះសីហនុមានការរីកចម្រើននិងជួយបង្កើនដល់ប្រាក់ចំណូលចិញ្ចឹមជីវិតសម្រាប់ប្រជាពលរដ្ឋខេត្តព្រះសីហនុគួរឲ្យកត់សម្គាល់ថែមទៀតផងទោះបីជាយ៉ាងណាក៏ដោយបណ្ដាញកម្មករធ្វើការតាមផ្ទះរបស់សមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធអ្នកស្រីវុនសំភ័ក្របានប្រាប់អាស៊ីសេរីកាលពីថ្ងៃទី18ខែកញ្ញាថាបញ្ហាដែលកំពុងប្រឈមខ្លាំងនៅក្នុងខេត្តព្រះសីហនុគឺមានជនជាតិចិនខ្លះជាក្រុមបងធំបានធ្វើការអុកឡុកបាញ់បោះនិងវាយតប់គ្នាដែលជាហេតុនាំឲ្យពលរដ្ឋខ្មែរនៅបរទេសព្រួយបារម្ភពីសុវត្ថិភាពមិនចង់ទៅលេងខេត្តព្រះសីហនុនេះតទៅទៀតឡើយអ្នកស្រីបន្តទៀតថាការហូរចូលជនជាតិចិនរាប់ម៉ឺនអ្នកនេះហើយដែលជំរុញឲ្យអ្វីៗឡើងថ្លៃគ្រប់បែបយ៉ាងរួមមានតម្លៃម្ហូបអាហារនិងកន្លែងស្នាក់នៅជាដើមសម្រាប់ខ្ញុំមើលឃើញថាដោយសារកំពុងសោមឥឡូវខុសពីបើយើងនិយាយខុសពី5ឆ្នាំមុនដែរទី1គឺឥឡូវលំហូរនៃជំនឿបរទេសចូលច្រើនមែនតើពិសេសជំនឿចិនហើយតាមព័ត៌មានដែលយើងឃើញរាល់ថ្ងៃគឺបែបអាណាសបតៃវាយកាត់គ្នាអីដូចមើលទៅដូចក្នុងរឿងអញ្ចឹងវាធ្វើឲ្យខ្ញុំ
និងអ្នកដទៃទៀតខ្លាចប្រអាក្នុងការទៅកំពង់សោមហើយទៀតសំដីតែបរិយាកាសនៅទីនឹងទីមួយមកហូបក៏ថ្លៃសំខាន់ជាឬក៏ផ្ទះសំណាក់យើងធ្លាប់ពេញទាំងរយៈ12ទៅ15ដុល្លារនៅឡើង40ដុល្លារបាន100ដុល្លារអញ្ចឹងពួកយើងអត់មានលទ្ធភាពក្នុងការទៅចំណាយនៅទីនឹងស្ថិតិរបស់មន្ត្រីទេសចរខេត្តប្រសិទ្ធអនុបង្ហាញថាចំនួនភ្ញៀវទេសចរក្នុងឆមាសទី1ឆ្នាំ2018នេះមានចំនួនសរុប 1.3 លាននាក់គឺកើនឡើងជាង 10% បើប្រៀបធៀបទៅនឹងអំឡុងពេលដូចគ្នាកាលពីឆ្នាំមុនរបាយការណ៍ដដែលបន្តទៀតថាភ្ញៀវទេសចរក្នុងស្រុកមានចំនួនប្រមាណជាង 1 លាននាក់និងភ្ញៀវទេសចរបរទេសដែលមានសរុបជិត30ម៉ឺននាក់ក្នុងនោះគឺជនជាតិចិនមានចំនួនជិត 85,000 នាក់ចំនួនភ្ញៀវទេសចរជនជាតិចិននេះបើប្រៀបធៀបទៅនឹងឆ្នាំមុនគឺកើនឡើង 44% ចំណែកភ្ញៀវទេសចរបរទេសមកពីសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកវិញគឺធ្លាក់ចុះយ៉ាងខ្លាំងទៅវិញខ្ញុំតាំងសារ៉ាដាអាស៊ីសេរីភិរដ្ឋធានី Washingtonលោកណានីស្ដាប់ជាទីមេត្រីតកតងនឹងរឿងជនជាតិចិននេះផងដែររដ្ឋលេខាធិការក្រសួងទេសចរលោកសូម៉ារ៉ាបានថ្លែងក្នុងពិធីជួបជាមួយគណៈប្រតិភូមកពីប្រទេសចិនក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី19កញ្ញាថាក្រសួងទេសចរនឹងរៀបចំផែនការយុទ្ធសាស្ត្រដើម្បីទាក់ទាញភ្ញៀវទេសចរចិនឲ្យបានយ៉ាងតិចជាង3លាននាក់នៅឆ្នាំ2020ខាងមុខនេះលោកបន្តថាដើម្បីទទួលកំណើនអ្នកទេសចរចិននេះកម្ពុជាគ្រោងបង្កើតមជ្ឈមណ្ឌលកម្ពុជាចិនដែលមានឈ្មោះថា China Ready Center ឬមជ្ឈមណ្ឌលត្រៀមខ្លួនរបស់ចិនសារព័ត៌មានក្នុងស្រុកបានដកស្រង់សម្ដីលោកស៊ូម៉ារ៉ាថាកម្ពុជាបានជួយសម្រួលដល់ដំណើរការផ្ដល់ទិដ្ឋាការជាច្រើនប្រភេទដល់ភ្ញៀវទេសចរចិនមានដូចជាទិដ្ឋាការពេលមកដល់ទិដ្ឋាការអេឡិចត្រូនិកនិងទិដ្ឋាការចេញចូលច្រើនដងសម្រាប់រយៈពេល1ឆ្នាំ2ឆ្នាំនិង3ឆ្នាំជាដើមដើម្បីសម្រួលដល់ទេសចរចិនទាំងឡាយណាដែលចង់មកទស្សនាប្រទេសកម្ពុជាទន្ទឹមនឹងការជួយសម្រួលផ្ដល់ទិដ្ឋាការនេះកម្ពុជានិងចិនក៏មានសេវាកម្មជើងហោះហើរត្រង់ពីទីក្រុងធំធំរបស់ចិនដូចជាទីក្រុងហុងកុងសៀងហៃនិងទីក្រុងប៉េកាំងសរុបចំនួន181ជើងក្នុងមួយសប្តាហ៍ហើយរាជធានីភ្នំពេញមាន76ជើងក្នុងមួយសប្តាហ៍ខេត្តសៀមរាបមាន93ជើងក្នុងមួយសប្តាហ៍និងខេត្តព្រះសីហនុមាន12ជើងក្នុងមួយសប្តាហ៍ទេសចរចិនបានមកទស្សនាប្រទេសកម្ពុជាច្រើនជាងគេក្នុងចំណោមទេសចរជនជាតិដទៃទៀតមកពីអឺរ៉ុបនិងសហរដ្ឋអាមេរិកចលនានិងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃប្រធានាធិបតី Washington ក្រៅពីលោកដានៀងអាចស្ដាប់ការផ្សាយរបស់យើងតាមប្រព័ន្ធអ៊ីនធឺណិតលោកដានៀងកញ្ញាក៏នៅតែអាចស្ដាប់ការផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ដូចតទៅចាប់ពីព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រចាននឹង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រចំណែកឯនៅពេលយប់វិញគឺផ្សាយចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណលោកនាងអ្នកស្ដាប់ជាទីមេត្រីប្រធានសហភាពសហជីពកម្មករកម្ពុជាលោកអាត់ធុនឆ្លើយតបលោកហ៊ុនសែនតកតូននឹងសំណើសុំកុំឲ្យកម្មករធ្វើបាតកម្មបាត់ផ្លូវថាបញ្ហាដែលកម្មករតវ៉ាបាត់ផ្លូវដោយសារតែពុំមានដំណោះស្រាយជូនពួកគាត់លោកហ៊ុនសែននៅថ្ងៃពុធនេះ
បានអំពាវនាវដល់កម្មករកម្មការិនីឲ្យបញ្ឈប់សកម្មភាពបាត់ផ្លូវដើម្បីតវ៉ាឲ្យដោះស្រាយជុំវិញបញ្ហាផ្សេងៗរួមទាំងប្រាក់សំណងពីថៅកែជាដើមក្នុងចំនួនជាមួយកម្មករជិត 30,000 នាក់ដែលមកពីរោងចក្រនិងសហគ្រាសចំនួន24ក្នុងខេត្តកំពង់ស្ពឺនៅថ្ងៃទី19ខែកញ្ញានេះលោកហ៊ុនសែនសន្យាថារបបក្រុងភ្នំពេញបានត្រៀមថវិការួចជាស្រេចដើម្បីបើកដល់កម្មកររោងចក្រជីមលីដែលនាំគ្នាតវ៉ាបាត់ផ្លូវជាលេខ4កាលពីពេលថ្មីៗនេះពូស្រើសុំដោយត្រង់ពូមិនអើក្មួយក្មួយអត់លុយទេចាញ់អស់22លានដុល្លារសហរដ្ឋអាមេរិកយុយហើយគាត់តែតកែរត់ចោលឥឡូវបើតកែរត់ចោលយើងទៅបាត់ផ្លូវទៀតបាត់នឹងមិនមែនសម្រាប់តកែណាសម្រាប់អ្នកធ្វើចរាចរលើផ្លូវជាតិលេខ4នេះអញ្ចឹងទេលុយគង់ក៏ដោះស្រ័យទេតែកុំទៅលេងបាត់ផ្លូវហើយបាត់ផ្លូវហ្នឹងយើងបាត់ផ្លូវគ្រប់គ្រាងខុសច្បាប់ឬក៏ខុសទៅហើយក៏ប៉ុន្តែខាងផ្នែកសិលធម៌យើងក៏ត្រូវយល់នៅត្រង់ថាស្រាប់តែនៅកំពុងតែការធ្វើចរាចរមនុស្សដែលកំពុងគ្រោះថ្នាក់ត្រូវការសងគ្រោះបន្ទាន់នៅមន្ទីរពេទ្យត្រូវគាំងផ្លូវដោយសារកម្មកបិទផ្លូវលោកអាត់ធុនសូមឲ្យអាជ្ញាធរកងភ្នំពេញជាពិសេសក្រសួងពាក់ព័ន្ធត្រូវយកចិត្តទុកដាក់បន្ថែមទៀតដើម្បីស្វែងរកវិធានការសមស្របឆ្លើយតបឲ្យទាន់ពេលវេលាទៅនឹងតម្រូវការរបស់កម្មកដើម្បីកុំឲ្យមានការតវ៉ាខ្ញុំយកឃើញថាអ្វីដែលប្រសាទលោកយុវរំប្រៃបានលើកឡើងគឺមិនចង់ឲ្យមានការតវ៉ាខ្ញុំក៏ឯកភាពដែរយើងអត់ចង់ឲ្យមានការតវ៉ាជាលក្ខណៈបិទផ្លូវឬស្អីគេវាអត់ល្អទេក៏ប៉ុន្តែនៅក្នុងពេលគឺថាបញ្ហាប្រគាត់ហ្នឹងត្រូវបានដោះស្រាយអត់បើសិនជាបញ្ហាគាត់ហ្នឹងដោះស្រាយអត់គេនៅតែតវ៉ាគេនៅតែបិទផ្លូវគឺថាដូចជាវាអត់សមហេតុផលអន្តរបញ្ហាគាត់មិនត្រូវបានដោះស្រាយនិយាយថាបិទផ្លូវថាហ្នឹងគាត់ថាប្រាប់ថាជំនការរដ្ឋវិជាដើម្បីដោះស្រាយឲ្យបានពីវិទ្យាល័យកាលពីថ្ងៃទី17ខែកញ្ញាកន្លងមកនេះកម្មករកម្មការិនីនៅរោងចក្រយីហោជីមលីជាង500នាក់បានបិទផ្លូវជាតិលេខ4ស្ថិតនៅក្នុងភូមិគុលខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដោយពួកគេទាមទារឲ្យក្រសួងការងារដោះស្រាយជូនពួកគាត់បន្ទាប់ពីថៅកែរោងចក្របានរត់ចោលនិងមិនបើកប្រាក់ខែឲ្យចំនួន2ខែមកហើយកម្មករក៏បានយកព្រមបើកផ្លូវឡើងវិញក្រោយមន្ត្រីក្រសួងការងារនិងអាជ្ញាធរបានសន្យាថានឹងបើកប្រាក់បូរីប្រទានជូនកម្មករទាំងនោះនៅមុនពិធីបុណ្យភ្ជុំបិណ្ឌលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទថនថារ៉ូពីរដ្ឋធានី Washington ជាបន្តទៅនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចូលនៅនឹងកញ្ញាអ្នកស្ដាប់ទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាផ្ដោតអំពីអ្នកច្បាប់ថារបបលោកហ៊ុនសែនចង់ធ្វើច្បាប់ឃុំខ្លួនមនុស្សនៅក្នុងផ្ទះដោយសារតែករណីលោកកឹមសុខានោះគឺជារឿងមិនត្រឹមត្រូវអង្គការសិទ្ធិមនុស្សក្នុងស្រុករកឃើញថាសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋនៅបន្តធ្លាក់ចុះហើយនៅចុងក្រោយកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពីស្ដាចាលោកអ្នកស្ដាប់ជាទីមេត្រីការឃុំខ្លួនលោកកឹមសុខាប្រធានគណៈបក្សប្រជាជាតិនៅក្នុងផ្ទះត្រូវបានអ្នកច្បាប់លើកឡើងថាគឺជាការឃុំខ្លួនខុសច្បាប់
ពីព្រោះថាកម្ពុជាគ្មានច្បាប់ឃុំឃ្លូនមនុស្សនៅក្នុងប្រទេសឡើយទោះបីជារបបលោកហ៊ុនសែនអះអាងថាគឺជារឿងមនុស្សធម៌ក្តីការលើកឡើងនេះគឺចំពេលដែលលោកហ៊ុនសែនបង្ខំថារបបលោកនឹងពិនិត្យមើលលទ្ធភាពពីការបង្កើតច្បាប់ឃុំឃ្លូនមនុស្សនៅក្នុងប្រទេសចាប់ពីរដ្ឋធានី Washington លោកទីនដាការីរីកាព័ត៌មាននេះនៃច្បាប់លើកឡើងថារបបលោកហ៊ុនសែនចង់បង្កើតច្បាប់ឃុំឃ្លូនមនុស្សនៅក្នុងប្រទេសដល់តកតងនឹងករណីឃុំឃ្លូននៅកម្មសខាក្នុងប្រទេសនេះគឺជារឿងមិនធំត្រូវឡើយលោកមេធាវីហៀងរដ្ឋីមានប្រសាសន៍ថាការបន្តឃុំឃ្លូននៅកម្មសខានៅក្នុងប្រទេសគឺជារឿងខុសច្បាប់ព្រោះថាកម្ពុជាគ្មានច្បាប់ឃុំឃ្លូនមនុស្សនៅក្នុងប្រទេសឡើយលោកបន្តថានថាជាការពិតណាស់របបលោកហ៊ុនសែនអាចធ្វើច្បាប់អ្វីក៏បានដែរទៅតាមការចង់បានរបស់ខ្លួនដើម្បីធានានិរន្តរភាពបន្តអំណាចទៅមុខទៀតក្រោមរូបភាពអនុវត្តច្បាប់ក៏ប៉ុន្តែសម្រាប់ការប៉ុនប៉ងធ្វើច្បាប់ឃុំឃ្លូនមនុស្សក្នុងផ្ទះដែលជាការអនុវត្តទៅលើករណីឃុំឃ្លូនលកម្មសខានោះគឺជារឿងមិនត្រឹមត្រូវឡើយព្រោះថាច្បាប់ដែលត្រូវតែបង្កើតឡើងថ្មីមិនអាចអនុវត្តហើយក្រោយបានឥឡូវហ្នឹងការឃុំឃ្លូនក្នុងផ្ទះអត់មានទេវាមានតែឃុំក្នុងពន្ធនាគារក៏ប៉ុន្តែតម្រូវឲ្យត្រូវអាហ្នឹងបើនិយាយទៅយើងចង់ពាក្យមួយទៀតគេហៅថាកូនមិនធំជាងលៀលណាជាលមិនធំជាងវិរេកណាដល់ក្បាលទៅពេកអត់ធំជាងមុខទេដល់ឥឡូវវាកាត់ក្បាលតម្រូវមុខទៅវិញអញ្ចឹងណាការលើកឡើងរបស់អ្នកច្បាប់នេះធ្វើឡើងភ្លាមៗឆ្លើយតបទៅលោកហ៊ុនសែនដែលលោកបានប្រកាសកាលពីថ្ងៃទី19កក្កដាចង់បង្កើតច្បាប់ឃុំខ្លួនមនុស្សដូចនេះនៅប្រទេសរបស់យើងអត់តន់មានច្បាប់ឃុំខ្លួនក្នុងផ្ទះទេវានៅតែកន្លែងហ្នឹងអញ្ចឹងទេតុលាការគេកំណត់តំបន់មួយឲ្យមនុស្សហ្នឹងស្នាក់នៅហើយគេអាចស្នាក់នឹងចង្អុលឲ្យនៅក្នុងផ្ទះហ្នឹងតែម្ដងអញ្ចឹងយើងក៏ត្រូវរៀបចំថ្ងៃក្រោយឲ្យមានច្បាប់ដើម្បីឃុំខ្លួនក្នុងផ្ទះដែរអាចជាការខ្វះចន្លោះទៅលើបញ្ហាប្រែកបាត់ចាប់ប្រាំស្រែកចេះស្រែកចុះស្រែកហើយការធ្វើសកម្មភាពណាមួយត្រូវតែពាក់ព័ន្ធជាមួយនឹងសាលដីកាតុលាការដែលគេកំណត់បើមិនដូច្នេះតុលាការគេនឹងមានសិទ្ធិដើម្បីនឹងយកទៅឃុំឃាំងនៅកន្លែងណាផ្សេងអ្នកនាំពាក្យអัยការអមស្លានដំបងរាជធានីភ្នំពេញចេញសេចក្តីថ្លែងការណ៍ពន្យល់កាលពីថ្ងៃទី19កញ្ញាថាចៅក្រមស៊ើបសួរលោកគីរិទ្ធីសម្រាប់ដាក់លោកកម្មសខានៅក្រៅខុំប៉ុន្តែត្រូវដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការចុះថ្ងៃទី9កញ្ញានិងឲ្យជាប់កាតព្វកិច្ចមួយចំនួនដើម្បីបម្រើដល់ចំណាត់ការនីតិវិធីបន្តហើយការសម្រេចនេះគឺផ្អែកលើហេតុផលផ្នែកសុខភាពរបស់ជនត្រូវចោទសេចក្តីថ្លែងការណ៍នេះបញ្ជាក់ថាការដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការពុំមែនជាករណីឃុំខ្លួនក្នុងផ្ទះនោះទេហើយជនត្រូវចោទមានសេរីភាពក្នុងការចេញពីផ្ទះរបស់ខ្លួនក្នុងព្រំប្រទល់ដីដែលកំណត់ដោយដីការសម្រេចរបស់ចៅក្រមស៊ើបសួរនឹងអាចប្រាស្រ័យទាក់ទងជាមួយបុគ្គលនានាដែលមិនស្ថិតនៅក្នុងក្របខ័ណ្ឌបញ្ជីនៃការហាមឃាត់របស់តុលាការបានពលគឺបុគ្គលអាចមានការពាក់ព័ន្ធនឹងសំណុំរឿងជាមួយជនក្រីចោតលោកកំសខាដែលតុលាការកំពុងតែមានចំណាត់ការសេចក្តីថ្លែងការណ៍បន្ថែមថាការសម្រេចដូច្នេះគឺដោយសារតែហេតុផលសន្តិសុខសុវត្ថិភាពរបស់លោកកំសខាជារឿងសំខាន់សេចក្តីថ្លែងការណ៍នេះធ្វើឡើងនៅក្រៅពេលក្រុមមេធាវីលោកកឹមសុខាបានដាក់លិខិតស្នើសុំបកស្រាយចំណុចគោមួយក្នុងនៃការសម្រេចកាលពីថ្ងៃទី9កញ្ញាដល់ហាមិនឲ្យជួបថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិប៉ុន្តែសេចក្តីថ្លែងការណ៍នេះនៅតែមិនបានបកស្រាយឲ្យបានច្បាស់លាស់ដោយដែលក្រុមមេធាវីចង់បានថាតើថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកម្រិតណាដែលចៅក្រមហាមិនឲ្យជួបនោះនៅឡើយទេដោយការសម្រេចរបស់ចៅក្រមគីរិទ្ធីកាលពីថ្ងៃទី9កញ្ញាចំណុចគដាក់ចន្ទរយចលកម្មសខាមិនអនុញ្ញាតឲ្យចែងក្រៅព្រំប្រទល់ដីដល់ខណ្ឌដោយផ្លូវលេខ313ផ្លូវលេខ311និងផ្លូវលេខ608ជាដើម
រីឯនៅត្រង់ចំណុចក1កំណត់មិនឲ្យលោកកំសខាជួបថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាពិសេសជនបរទេសដែលពាក់ព័ន្ធនឹងសំណុំរឿងនេះឡើយចំពោះចំណុចខវិញហាមមិនឲ្យធ្វើសកម្មភាពជប់ជុំគ្នាក្នុងគោលដៅនយោបាយឬសកម្មភាពផ្សេងទៀតទោះបីជាយ៉ាងនេះក្តីអ្នកច្បាប់បានដឹងថាដោយការសម្រេចរបស់ចៅក្រមកាលពីថ្ងៃទី9កញ្ញានៅតែមានន័យថាជាការឃុំខ្លួនលោកកំសខានៅក្នុងផ្ទះដដាលទោះបីជាលោកអាចដើរចេញពីក្នុងផ្ទះមកបរិវេណនៅខាងក្រៅផ្ទះក្តីក៏ប៉ុន្តែលោកកំសខានៅតែមិនអាចដើរហើរចេញពីផ្លូវដែលនៅជុំវិញផ្ទះដែលកំណត់ដោយតុលាការនោះបានឡើយមេធាវីការពារក្តីលោកកំសខាគឺលោកមេធាវីផាញ់ហេងលើកឡើងថាការវាស់ផ្លូវឲ្យលោកកំសខាដើរនេះគឺជាការបិទសិទ្ធិរបស់កូនក្តីលោកដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិលោកកំសខាដែលមិនអាចដើរហើរទៅណាបានដោយបរិបទទូទៅឡើយអាចដូចជាគាត់បានត្រឹមមកនៅត្រឹមផ្ទះអញ្ចឹងមិនបានដើរហើរទៅសំីផ្លូវដែលណាត់ហ្នឹងក៏ជាចង់ទៅកាទៀវទៅស្វេណាក៏វាពិបាកលើពីនេះទៀតលោកប៉ានាយករដ្ឋមន្ត្រីសោកខេងនឹងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាថ្លែងការពិព្រឹត្តថ្ងៃទី16កញ្ញាក្នុងពេលលោកចូលរួមជាអធិបតីភាពក្នុងកិច្ចប្រជុំនៅទីស្នាក់ការគណៈបកប្រជាជនកម្ពុជានៅសាខាខេត្តព្រៃវែងអះអាងថាលោកជាអ្នករៀបចំយុទ្ធសាស្ត្របញ្ជាឲ្យមន្ត្រីម្នាក់ទៅសម្របសម្រួលជាមួយលោកកម្មសខានៅក្នុងពន្ធនាគារត្រពាំង plong ដើម្បីផ្ទេរពីការឃុំខ្លួននៅក្នុងពន្ធនាគារមកការឃុំខ្លួននៅក្នុងផ្ទះវិញលោកសោកខេងបញ្ជាក់ថាលោកជាអ្នកគោះវាសវាស់ដីឲ្យលោកកម្មសខាដែរឥឡូវនេះយើងយកមកទុកនៅនឹងផ្ទះច្បាប់យើងអត់មានច្បាប់អីណែព្រមតនអត់អនុញ្ញាតឲ្យឃុំខ្លួននៅផ្ទះទេអត់មានទេគេថាឃុំខ្លួននៅក្នុងដែនដីណាមួយជាកំណត់ដែលណាមួយជាកំណត់ចឹងធ្វើម៉េចឥឡូវច្រឡោះដែរអ្នកសរសេរច្បាប់ព្រមតនហ្នឹងអត់មានឃុំខ្លួននៅផ្ទះអញ្ចឹងរកវិធីខ្ញុំថាឥឡូវព្រៀងឲ្យទៅឲ្យផានយកទៅប៉ៅអំផានព្រៀងឲ្យកាន់ពីហ្នឹងទៅទៅដល់ចរចាជាមួយនឹងគណៈកម្មការខ្លួនឯងព្រោះផាននេះទៅយកមកជែកគ្នាម៉ោង3ម៉ោង3ប៉ុណ្ណេះថាធ្វើម៉េចម៉ោង5ភ្លឺយ៉ាងយូរទៅយកមនុស្សនោះមកឲ្យដល់ម្ពិញប្រកបដោយសុវត្ថិភាពឲ្យតម្រាំជែកគ្នាឲ្យប្រហែលម៉ោង6ហ្នឹងបានចែកផ្លូវគ្នាធ្វើការតើតើនឹងការលើកឡើងរបស់លោកសោកខេនៅលោកហ៊ុនសែនលោកមេធាវីបណ្ឌិតហេរិទ្ធីបញ្ជាក់ថាករណីនេះកាន់តែបង្ហាញឲ្យឃើញកាន់តែច្បាស់ថាស្ថាប័ននីតិប្រតិបត្តិកំពុងរំលោភលើស្ថាប័នតុលាការលើករណីបន្តខំខ្លួនលោកកម្មសខាដែលផ្ទុយពីរដ្ឋធម្មនុញ្ញលោកបានថែមថាទាំងលោកហ៊ុនសែននិងលោកសខេងកំពុងតែលូកលាន់លើកិច្ចការផ្ទៃក្នុងរបស់តុលាការហើយកាន់តែឆ្លងបញ្ចាំងថាការអនុវត្តច្បាប់នៅកម្ពុជាទៅតាមទំនោរចង់បានរបស់មេដឹកនាំគឺចង់សម្ដែងថានីតិរដ្ឋនៅកម្ពុជាការកសាងនេះវាសម្រាប់តែអ្នកធំគេថានេះគេនិយាយថាម៉េចគឺអញ្ចឹងទៅនិយាយថាម៉េចទៅចេះព្រមអំណាចគេមានអំណាចគេថាអីក៏បានដែរនេះច្បាប់បញ្យលថារបបលហ៊ុនសែនធ្វើច្បាប់មួយចំនួនទៅតាមបញ្ជារបស់លោកដូចជាចង់ក្រោយច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់ទីស្ដីការគណៈរដ្ឋមន្ត្រីដែលផ្ដល់សិទ្ធិលើសលប់ឲ្យនាយករដ្ឋមន្ត្រីដែលរំលោភលើមាត្រាមួយចំនួននៅក្នុងរដ្ឋធម្មនុញ្ញទន្ទឹមនឹងនេះការចង់ធ្វើច្បាប់ឃុំខ្លួនមនុស្សនៅក្នុងផ្ទះនិងការឃុំខ្លួនកម្មសខានៅក្នុងផ្ទះនេះគឺជាការអនុវត្តទៅទៅនឹងគោលការណ៍គោរពសិទ្ធិមនុស្សនិងរដ្ឋធម្មនុញ្ញកម្ពុជាប្រធាននៅក្នុងរដ្ឋធម្មនុញ្ញយ៉ាងហោចណាស់មានមាត្រាចំនួន19បានកំណត់ពីសិទ្ធិសេរីភាពនិងកាតព្វកិច្ចរបស់ប្រជាពលរដ្ឋខ្មែរខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនលោកអ្នកស្រ
្ដាប់ជាទីមេត្រីរបាយការណ៍ក្រុមអង្គការសិទ្ធិមនុស្សស្ដីពីការឃ្លាំមើលការអនុវត្តសេរីភាពជាមូលដ្ឋាននៅកម្ពុជាបានរកឃើញថាទាំងប្រជាពលរដ្ឋទាំងសង្គមស៊ីវិលមិនអាចប្រើប្រាស់សិទ្ធិសេរីភាពជាមូលដ្ឋានបានពេញលេញនៅឡើយមន្ត្រីរបបលោកខុនសែនហៅការរកឃើញនេះថាគ្រាន់តែជាការបញ្ចេញមតិពីព្រោះថាប្រជាពលរដ្ឋកំពុងមានសេរីភាពពេញលេញនៅក្រោមច្បាប់របស់កម្ពុជាសូមអញ្ជើញលោកនាងស្ដាប់សេក្រារីការរបស់អ្នកស្រីសុជីវីជុំវិញបញ្ហានេះក្រុមអង្គការសិទ្ធិមនុស្សបានរកឃើញនៅអំណះអំណាងជាច្រើនដែលបង្ហាញថាសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋបន្តធ្លាក់ចុះនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយដែលក្រុមនេះបានឃ្លាំមើលក្នុងរបាយការណ៍កម្រាស់ជាង160ទំព័រដែលជារបាយការណ៍រួមគ្នារវាងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាសមាគមអាត់ហុកនិងមជ្ឈមណ្ឌលសាមគ្គីភាពបញ្ជាក់ថាសេរីភាពជាមូលដ្ឋានសំខាន់ចំនួន3រួមមានសេរីភាពខាងសមាគមសេរីភាពខាងការបញ្ចេញមតិនិងសេរីភាពខាងការជួបប្រជុំបន្តត្រូវរំលោភបំពានបើទោះបីជាកម្ពុជាបានផ្ដល់សិច្ចាប័នទទួលស្គាល់និងធានាសេរីភាពនេះក៏ដោយអ្នកសម្របសម្រួលគម្រោងនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកហ៊ុនសៀងហាក់មានប្រសាសន៍ថាក្រុមរបស់លោកបានជ្រើសរើសគន្លឹះចំនួន4មកវិនិច្ឆ័យតម្លៃដើម្បីឆ្លើយនឹងសំណួរចំនួន4ដែរគឺថាតើក្របខ័ណ្ឌច្បាប់ទាក់ទងនឹងសេរីភាពមូលដ្ឋានស្របតាមបទដ្ឋានអន្តរជាតិឬទេតើក្របខ័ណ្ឌច្បាប់ពាក់ព័ន្ធនឹងសេរីភាពមូលដ្ឋានត្រូវបានអនុវត្តនិងពង្រឹងការប្រតិបត្តិបានត្រឹមត្រូវឬទេតើពលរដ្ឋម្នាក់ៗយល់ដឹងពីសេរីភាពមូលដ្ឋាននិងយល់ថាខ្លួនមានសេរីភាពនៅក្នុងការអនុវត្តឬទេនឹងថាតើអង្គការសង្គមស៊ីវិលនិងសហជីពត្រូវទទួលស្គាល់និងអាចធ្វើការក្នុងភាពជាដៃគូជាមួយរដ្ឋាភិបាលដែរឬទេលោកសៀងហាក់បន្តថាជាលទ្ធផលវិសាស្ត្រនាកម្មរដ្ឋធម្មនុញ្ញនិងច្បាប់មួយចំនួនបានរៀបរៀងការអនុវត្តសេរីភាពមូលដ្ឋានរបស់ពលរដ្ឋស្របគ្នានេះការបង្ការដែលមានបទប្រមាថអង្គព្រះមហាក្សត្រនៅក្នុងក្រមព្រហ្មទណ្ឌការរំលាយគណបកប្រឆាំងនិងការដាក់គំនាបឲ្យប្រព័ន្ធផ្សព្វផ្សាយឯកជនបិទទ្វារស្ថាប័នសុទ្ធតែជាចំណែកនៃការរំលោភបំពានសិទ្ធិសេរីភាពពលរដ្ឋយើងមើលឃើញមួយចំនួនទាក់ទងច្បាប់រដ្ឋធម្មនុញ្ញទាក់ទងនឹងច្បាប់គណបកនយោបាយគឺកាត់បន្ថយលទ្ធភាពពលរដ្ឋឲ្យនឹងសមាគមក្នុងការអនុវត្តសិទ្ធិរបស់ពលរដ្ឋក្នុងការសមាគមដែលនេះទេហើយជិតនឹងថាបោះឆ្នោតជាដើមចំណុចទី2មួយទៀតគឺការអនុវត្តច្បាប់នឹងមិនត្រឹមត្រូវមួយទៀតយើងមើលឃើញថាជាអ្នកដែលមានទស្សនៈផ្ទុយឬក៏អ្នកដែលគុណត្រូវបានកំណត់ជាមុខសញ្ញាដែលទទួលរងការចាត់ចំណាត់ការតាមច្បាប់ឬក៏ប្រតិកម្មផ្សេងហើយមួយទៀតតកតងទៅនឹងគណៈបកនយោបាយដែលយើងមើលឃើញមានគណៈបកនយោបាយចំនួន32រួមទាំងគណៈបកសង្គមជាតិនឹងត្រូវបានធ្វើលេឬលុបចោលជាទីបញ្ជីការឃ្លាំមើលរបស់ក្រុមអង្គការសង្គមស៊ីវិលបានកំណត់ការឃ្លាំមើលរបស់ខ្លួនចាប់តាំងពីខែមេសាឆ្នាំ2017បន្តរហូតដល់ខែមីនាឆ្នាំ2018ហើយពួកគេធ្លាប់បានធ្វើបែបនេះម្ដងរួចមកហើយកាលពីឆ្នាំ2016ក្នុងឆ្នាំថ្មីនេះរបាយការណ៍នេះរកឃើញថាការរដ្ឋបិតកាន់តែមានខ្លាំងឡើងបើប្រៀបធៀបនឹងឆ្នាំកន្លងទៅផ្នែកសេរីភាពបញ្ចេញមតិមានការបង្កើតច្បាប់ថ្មីៗដើម្បីកម្រិតនិងដាក់ទណ្ឌកម្មព្រមទាំងការបិទប្រព័ន្ធផ្សព្វផ្សាយជាច្រើនវិទ្យុ FM ចំនួន32ស្ថានីយ៍ត្រូវបញ្ឈប់ការផ្សាយកាសែត Nikkei Daily និងវិទ្យុ Asia Serai បានបិទការិយាល័យរបស់ខ្លួនប្រចាំនៅក្រុងភ្នំពេញជាបន្តបន្ទាប់កាលពីឆ្នាំ2017ថ្មីៗនេះរដ្ឋាភិបាលបានបង្កើតឲ្យមានការតាមដានការបញ្ចេញមតិតាមប្រព័ន្ធទំនាក់ទំនងសង្គមដែលជាការបំពេញលើសេរីភាពបញ្ចេញមតិតាមប្រព័ន្ធអ៊ីនធឺណិតចំណែកការជួបប្រជុំវិញក៏មានការហាមប្រាមជាពិសេសការប្រមូលផ្តុំតាក់ទងនឹងការរំលាយគណៈបក្សសង្គ្រោះជាតិនិងករណីឃុំខ្លួនលោកកឹមសុខាលើពីនេះក៏មានការប្រើប្រាស់កម្លាំងប្រដាប់អាវុធបង្ក្រាបទៅលើការតវ៉ារបស់ប្រជាពលរដ្ឋនៅក្នុងបញ្ហាដីធ្លីដែលបានចាប់ឃុំខ្លួនពលរដ្ឋនិងមានជាច្រើនអ្នកទៀតរងបណ្តឹងលោកហ៊ុនសៀងហាក់បញ្ជាក់ថា
នៅពេលដែលពលរដ្ឋមិនអាចអនុវត្តសេរីភាពជាមូលដ្ឋានបានពេញលេញនឹងមានផលប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់សេរីភាពជាមូលដ្ឋាននេះគឺជំរុញឲ្យមានការអភិវឌ្ឍជាតិខ្លាំងដែលសំខាន់គឺសេរីភាពមូលដ្ឋានត្រូវបានរឹតបន្តឹងត្រូវបានលើកទៀនអញ្ចឹងវាប៉ះពាល់ដល់ការអភិវឌ្ឍជាតិទាំងមូលអាចនិយាយថាដែលសំខាន់ពលរដ្ឋដែលមានចិត្តនឹងការសម្ដែងមតិគឺឃើញថាអ្វីដែលគាត់បារម្ភអ្វីដែលគាត់មើលឃើញអ្វីដែលគាត់ចង់ប្រាប់ចង់ឲ្យរដ្ឋាភិបាលហ្នឹងអត់បានដឹងអញ្ចឹងអ្វីដែលគាត់ចង់ប្រាប់ចង់បង្ហាញទីទឹករវល់របស់គាត់ឲ្យបានមកស្រាយមិនត្រូវបានគេអនុញ្ញាតអនុញ្ញាតគឺការប៉ះពាល់ទៅដល់ជីវភាពជាក់ស្ដែងក៏ដូចជាសិទ្ធិរស់នៅរបស់គាត់មិនខុសគ្នាប៉ុន្មានពីពលរដ្ឋអ្នកការពារសិទ្ធិមនុស្សឬអង្គការសង្គមស៊ីវិលក៏ទទួលរងការរំលោភបំពានសេរីភាពជាមូលដ្ឋាននេះដែរចិត្តពាក់កណ្ដាលនៃមេដឹកនាំអង្គការសង្គមស៊ីវិលដែលត្រូវសម្ភាសដោយក្រុមអ្នកធ្វើរបាយការណ៍ជឿជាក់ថាការប្រស័យតាក់ទងរបស់ពួកគេត្រូវបានឃ្លាំមើលពីសំណាក់រដ្ឋាភិបាលបើទោះបីជាទង្វើនោះផ្ទុយនឹងការការពារដោយច្បាប់ជាតិក៏ដោយនៅក្រោមច្បាប់ស្ដីពីអង្គការសមាគមវិញអង្គការសមាគមត្រូវបង្ខំឲ្យជូនដំណឹងទៅអាជ្ញាធរមូលដ្ឋាននៅមុនពេលអនុវត្តសកម្មភាពរបស់ខ្លួនចំណែកអាជ្ញាធរក៏ត្រូវផ្ដល់សិទ្ធិឲ្យហាមឃាត់សកម្មភាពណាមួយបានដោយសំអាងហេតុផលមិនច្បាស់លាស់ចំណែកក្រុមសហជីពកម្មករវិញពួកគេអះអាងថាគេមានភាពស្មុគស្មាញដោយសារតែច្បាប់ស្ដីពីសហជីពនៅពេលពួកគេព្យាយាមចុះបញ្ជីការដោយត្រូវចំណាយពេលច្រើនទៅលើការិយាធិបតេយ្យមន្ត្រីជាន់ខ្ពស់សមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណាមានប្រសាសន៍ថាសេរីភាពទាំងនេះគឺជាមូលដ្ឋានគ្រឹះនៃប្រជាធិបតេយ្យនៅក្នុងការដឹកនាំដែលទាមទារឲ្យមានការចូលរួមការសម្ដែងមតិរបស់ពលរដ្ឋយើងមានការព្រួយបារម្ភអំពីលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាពីព្រោះលំហនេះចាប់ផ្ដើមរឹតរួមតូចទៅដោយដែលយើងបានឃើញនៅក្នុងរបាយការណ៍នេះបានបញ្ជាក់ណាសូម្បីតែការជួបប្រជុំរបស់មន្ត្រីអង្គការសង្គមស៊ីវិលដែលយើងធ្វើឡើងក្នុងនៃអបអរមពលរដ្ឋឲ្យបានយល់ដឹងអំពីសិទ្ធិមនុស្សទីច្បាប់ទីលទ្ធិប្រជាធិបតេយ្យផ្សេងៗហ្នឹងគឺកាន់តែលំបាកទៅហើយពិបាកនឹងធ្វើឲ្យដូចយើងចាក់ដែរថ្មីៗនេះសូម្បីតែការអបអរមពលរដ្ឋនឹងរឿងចិញ្ចឹមមាត់ហ្នឹងក៏ពិបាកដែរផ្ទុយទៅវិញអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានឆ្លើយតបថាការរកឃើញរបស់ក្រុមអង្គការសង្គមស៊ីវិលនេះគ្រាន់តែជាការបញ្ចេញមតិហើយលោកអះអាងថាពេលនេះពលរដ្ឋកម្ពុជាកំពុងមានសេរីភាពពេញលេញនៅក្រោមច្បាប់កម្ពុជានេះគ្រាន់តែជាការបញ្ចេញយោបល់ហើយយើងចាំយល់ឃើញថាយើងនឹងបន្តការងារទៅការរួមគ្នាទៀតនៅក្នុងដំណើរការអភិវឌ្ឍក្នុងការដំណើរការដល់ពង្រឹងលទ្ធិប្រជាធិបតេយ្យនៅទឹកប្រទេសអ្វីដែលមានសិទ្ធិសេរីភាពទឹកកំណត់ដោយច្បាប់អានឹងយើងមានហើយមានច្បាប់ហើយជាអ្នកឯកឧត្តមរដ្ឋមន្ត្រីរបស់ប្រជាពលរដ្ឋមិនខុសគ្នានេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានថ្លែងការពីថ្ងៃទី12ខែកញ្ញាថាច្បាប់ស្តីពីអង្គការសមាគមគឺជាច្បាប់ដែលបានឆ្លងកាត់ការពិភាក្សាល្អិតល្អន់ពីភាគីពាក់ព័ន្ធគឺជាច្បាប់ល្អមួយដែលចាំបាច់ត្រូវតែអនុវត្តមានច្បាប់ណាដែលយើងបើកឱកាសឲ្យមានការពិភាក្សាទូលំទូលាយដោយច្បាប់ NGO នោះទេហើយមានមិនមែនត្រឹមតែខ្មែរទេអន្តរជាតិពាក់ព័ន្ធនឹងចូលរួមចូលលើក្រសាទៀតបើខ្ញុំមិនច្រឡំទៀតមិនច្រឡំប្រហែលជាមានឯកៈរដ្ឋទូខ្លះចូលទៀតដល់ចុងក្រោយទៅវារកឃើញចំណុចត្រូវគ្នាច្រើនសេះសល់តិចតួចហើយក៏ចេញច្បាប់នោះទៅហើយចេញច្បាប់នោះទៅដល់ពេលអនុវត្តក៏មានលេចចេញបញ្ហានេះបញ្ហានោះហើយចុងក្រោយមានបញ្ហាមួយបើខ្ញុំបានគល់ឲ្យខាងឯដំប៊ុនហ៊ុនហើយប្រាក់មឿនអីដើម្បីរៀបចំពិនិត្យមើលឲ្យស្រួលនិយាយរួមយើងអត់ចង់អត់មានបញ្ហាទេយើងក៏ចាត់ទុកថា NGO ជាដៃគូជាដៃគូជាដៃគូមន្ត្រីសម្របសម្រួលគម្រោងនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា
លោកហ៊ុនសែនហាក់លើកឡើងថាដើម្បីជំរុញឲ្យសេរីភាពជំនួយឋានរបស់ពលរដ្ឋធានាបានពេញលេញគឺមានតរដ្ឋាភិបាលទេដែលមានសមត្ថភាពកែសម្រួលដោះស្រាយបញ្ហាទាំងនេះតាមរយៈរបាយការណ៍របស់ជឿនេះគឺយើងបង្ហាញថាច្បាប់មួយចំនួនយើងបានកំណត់នៅគេហៅថាបន្ទុកឲ្យទៅលើច្បាប់មួយទៀតថាច្បាប់នេះមួយនេះច្បាប់មួយនេះវាស្របទៅនឹងបទប្បញ្ញត្តិអន្តរជាតិក៏ប៉ុន្តែយើងឲ្យពីលេខ1ដល់លេខ5ដូច្នេះរដ្ឋាភិបាលលើកមើលទៅថាច្បាប់ខ្លួនរបស់មិនទាន់ស្របទៅតាមបទប្បញ្ញត្តិអន្តរជាតិមានអញ្ចឹងលោកគូតាពិចារណាហើយនឹងអាចកែសម្រួលនៅច្បាប់នេះដើម្បីឲ្យស្របទៅតាមបទប្បញ្ញត្តិអន្តរជាតិជាជាងច្បាប់ដែលធ្វើឡើងនោះធ្វើឲ្យរឹតបន្តឹងទៅលើការបំពេញសិទ្ធិរបស់ពលរដ្ឋក្រុមអង្គការសង្គមស៊ីវិលលើកឡើងថារបាយការណ៍របស់ពួកគេមានលក្ខណៈវិទ្យាសាស្ត្រដែលរដ្ឋាភិបាលត្រូវយកចិត្តទុកដាក់ពិនិត្យមើលនិងធ្វើការកែប្រែស្ថានភាពស្បិតអ្វីដែលមាននៅក្នុងរបាយការណ៍នេះគឺជាអ្វីដែលរដ្ឋាភិបាលធានាអះអាងជាលាយលក្ខណ៍អក្សរជាមួយនឹងសហគមន៍អន្តរជាតិនិងអង្គការសហប្រជាជាតិរួចហើយថាត្រូវតែមានការអនុវត្តត្រឹមត្រូវចំពោះសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋនេះដែលមិនគួរត្រូវរំលោភបំពានឡើយនេះខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washingtonលោកណានៀងអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកណានៀងស្ដាប់ព័ត៌មានបញ្ចប់លោកហ៊ុនសែននឹងធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកដើម្បីចូលរួមកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនៅបូរីញូវយ៉កនៅចុងខែកញ្ញានេះលោកហ៊ុនសែនលើកឡើងថាគ្មាននរណាមួយមានសិទ្ធិដកអាសនៈកម្ពុជាពីអង្គការសហប្រជាជាតិបានឡើយគណៈអតីតមេបកប្រឆាំងដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសលោកសំរងស៊ីនិងមន្ត្រីបកប្រឆាំងផ្សេងៗទៀតកំពុងធ្វើនយោបាយការទូតដើម្បីផ្ជួសអាសនៈកម្ពុជានៅទំនេររហូតដល់មានការបោះឆ្នោតឡើងវិញក៏ប៉ុន្តែលោកហ៊ុនសែនប្រកាសជំហរថាគ្មានការបោះឆ្នោតឡើងវិញនោះទេអ្នកវិភាគមិនជឿទាល់តែសោះចំពោះការអាងរបស់លោកហ៊ុនសែនដែលថាការបដូរទីតាំងឃុំខ្លួនប្រធានគណៈបកសង្គ្រោះជាតិលោកព្រំសុខាមិនមែនកើតឡើងដោយសារសម្ពាធពីអន្តរជាតិអ្នកវិភាគថានេះគ្រាន់តែជាការបិទបាំងប្រជាពលរដ្ឋមិនឲ្យដឹងការពិតតែប៉ុណ្ណោះអ្នកវិភាគអះអាងថាតាមពិតលោកហ៊ុនសែនដឹងច្បាស់ជាងនរណាទាំងអស់ទើបបានជារបបលោកហ៊ុនសែនហ៊ានធ្វើបែបនេះព្រោះព្រួយបារម្ភពីសម្ពាធអន្តរជាតិធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពសេដ្ឋកិច្ចនៅកម្ពុជាសភាពាណិជ្ជកម្មសហរដ្ឋអាមេរិកកម្ពុជាកាលពីថ្ងៃទី17កញ្ញាបានសរសេរលិខិតមួយច្បាប់ទៅកាន់អនុគណៈកម្មាធិការអាស៊ីបូព៌ាប៉ាស៊ីហ្វិកនិងគោលនយោបាយសន្តិសុខព័ត៌មានវិទ្យានៃគណៈកម្មាធិការទំនាក់ទំនងអន្តរជាតិរបស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកឲ្យធ្វើការពិចារណាដោយប្រយ័ត្នប្រយែងមុននឹងឈានទៅរកការអនុម័តច្បាប់ស្តីពីប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018 HR 5754ដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែនសភាពាណិជ្ជកម្មសហរដ្ឋអាមេរិកកម្ពុជាលើកឡើងថាបើទោះជាខ្លួនយល់ស្របសហរដ្ឋអាមេរិកមិនគួរសម្រុះសម្រួលគុណតម្លៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សរបស់ខ្លួនក៏ដោយក៏ប៉ុន្តែសហរដ្ឋអាមេរិកត្រូវតែមានការប្រយ័ត្នប្រយែងដើម្បីធានាថាចំណាត់ការរយៈពេលខ្លីនេះនឹងមិនធ្វើឲ្យខូចខាតដល់សមត្ថភាពរយៈពេលយូរអង្វែងរបស់សហរដ្ឋអាមេរិកក្នុងការមានឥទ្ធិពលប្រកបដោយភាពវិជ្ជមានលើវិស័យនានានៅក្នុងប្រទេសកម្ពុជាមន្ត្រី